ៀវភៅដែលមានចំណងជើងថាគំនិតរកស៊ីគួយមេងលីជាស្នាដៃនិពន្ធដោយលោកអុកញ៉ាវិជ្ជបណ្ឌិតគួយមេងលីត្រូវបានសម្ពោធជាផ្លូវការនៅព្រឹកនេះដែលមានការចូលរួមពីសំណាក់អ្នកពាក់ព័ន្ធជាច្រើននៅបណ្ណាគារ Monument Book តាមបណ្ដោយមហាវិថីព្រះនរោត្តមសិភនេះមានកម្រាស់ជិត350ទំព័រនិយាយពីគោលគំនិតនៃការប្រន្តិបត្តិរបស់លោកកន្លងមករហូតទទួលបានជោគជ័យក្នុងជីវិតរកស៊ីដូចបច្ចុប្បន្នដែលផ្សារភ្ជាប់ជាមួយនឹងបទពិសោធន៍ក្នុងវិស័យការងារនិងការរកស៊ីប្រកបដោយភាពច្បាស់លាស់សៀវភៅនេះនិយាយពីជីវិតជាធុរជនដែលឆ្លុះបញ្ចាំងជាចក្ខុវិស័យទស្សនៈទានក្នុងនាមជាធុរជនមួយរូបក្នុងវិស័យអប់រំនៅកម្ពុជាបើតាមលោកអង្គញាសៀវភៅនេះក៏បានបង្ហាញពីចក្ខុវិស័យខ្លះៗនិងគំនិតយ៉ាងសម្បូរបែបនៃយុទ្ធសាស្ត្រធ្វើជំនួញប្រកបដោយនិរន្តរភាពរបស់លោកក្រៅពីសិភៅមួយក្បាលនេះក៏បានបដិបដាលឲ្យមានវប្បធម៌ចែករំលែកទៅឲ្យសង្គមវិញផងដែរសិភៅនេះគឺជាចក្ខុវិស័យផ្ទាល់របស់លោកដោយមិនឆ្លោះបញ្ចាំងឬពាក់ព័ន្ធទៅនឹងគោលការណ៍នៃចក្ខុវិស័យរបស់ទ្រឹស្ដីណាមួយឡើយពលគឺជាគោលគំនិតផ្ទាល់កើតចេញពីបទពិសោធន៍ដែលបានហាយឆ្លងទាំងការសិក្សានិងការបំពេញការងាររហូតដល់ប្រកបមុខជំនួញដោយខ្លួនឯងលោកចង់ឲ្យកូនខ្មែរកាន់តែច្រើនងាកមកចាប់អារម្មណ៍លើការអានសិភៅទើបលោកសម្រេចចិត្តលក់ក្នុងតម្លៃទាបប៉ុណ្ណោះសូមបញ្ជាក់ថាសិភៅគំនិតរកស៊ីគួយមេងលីជាស្នាដៃទី5ហើយរបស់កូនខ្មែរអាមេរិករូបនេះដូចគ្នាទៅនឹងសិភៅមុនដែររាល់ថាវិការបានពីការលក់សិភៅនិងត្រូវបញ្ជូនទៅក្នុងមូលនិធិមេងលីជេគួយទាំងអស់ដើម្បីជួយដល់ការអប់រំនៅតាមមូលដ្ឋានក៏ដូចជាធ្វើជាអំណោយជូនដល់ជនក្រីក្រជាដើម